មនុស្សទូទៅមិនចូលចិត្តនិយាយពីរឿងលុយបាទគាត់ច្រើននិយាយថាលុយមិនអាចទិញសុភមង្គលបានលុយមិនអាចទិញសេចក្តីសុខបានលុយមិនអាចទិញពេលវេលាបានលុយមិនអាចទិញនេះមិនអាចទិញនោះបានក៏ប៉ុន្តែខ្ញុំគិតថាលុយអាចទិញរបស់តែនោះបានអញ្ចឹងវាជាការល្អដែលយើងទៅជែកពីលុយហើយហេតុអីបានយើងមិននិយាយរឿងលុយក្នុងគណៈដែលយើងឡាយចាយលុយរាល់ថ្ងៃហើយយើងចាយលុយមួយជីវិតមិនក៏យើងមិននាំគ្នានិយាយពីរឿងលុយនិងហិរញ្ញវត្ថុបាទនៅពេលដែលលុយនិងហិរញ្ញវត្ថុជាផ្នែកមួយដ៏សំខាន់សម្រាប់ជីវិតយើងបាទនិយាយដូច្នេះមិនមែនគេថាយើងលោភលន់នឹងលុយទេព្រោះយើងស្លាប់ទៅក៏មិនអាចយកលុយទៅតាមដែរបាទក៏ប៉ុន្តែមុននឹងយើងស្លាប់តើយើងបង្កើតអីខ្លះបាទសម្រាប់សង្គមជាតិយើងសម្រាប់ខ្លួនយើងនិងសម្រាប់ក្រុមគ្រួសារយើងនិងមនុស្សជុំវិញយើងបាទបាទតាមធម្មតាទេនៅលើពិភពលោកយើងនេះមនុស្ស 20% គាត់មានលុយ 80% ហើយមនុស្ស 20% នោះមនុស្ស 80% ទៀតគាត់មានលុយតែ 20% ទេអញ្ចឹងអ្នកមានតិចណាស់អ្នកមានតែ 20% ទេណាហើយនៅក្នុងអ្នកមាន 20% នោះអ្នកមានបំផុតមាន 15% ទៀតហើយនៅលើណាប្រទេសណាដូចប្រទេសណានៅលើភពលោកជារួមនៅស្រុកខ្មែរយើងក៏ដូចគ្នាដែរអញ្ចឹងហើយអ្នកមានទៀមទាមនុស្សនឹងមានលក្ខណៈពិសេសជាពិសេសវិន័យក្នុងការចាយលុយនឹងឯងអញ្ចឹងមនុស្សដែលមានហ្នឹងមនុស្សហ្នឹងចូលចិត្តនិយាយអំពីលុយនិយាយអំពីទ្រឹស្ដីគំនិតល្អល្អក្នុងការធ្វើម៉េចឲ្យរីកចម្រើនក្នុងជីវិតនិងធ្វើម៉េចក្នុងការបង្កើតការងារគេធ្វើអញ្ចឹងអ្នកមានហ្នឹងភាគច្រើនមានអត្តចរិតបែបនេះហើយអ្នកក្រនិងអ្នកមធ្យមនោះចូលចិត្តនិយាយអំពីមនុស្សគាត់និយាយពីមិត្តភក្តិគាត់និយាយពីអ្នកជិតខាងគាត់និយាយពីអ្នកធ្វើការក្បែរគាត់និយាយពីមីគាត់និយាយពីកូនចៅគាត់និយាយពីមនុស្សធ្វើការជាមួយគ្នាឬក៏គាត់ចូលចិត្តនិយាយពីរបរអីពីរបស់របរបាទនេះគាត់និយាយអំពីឡាននិយាយអំពីម៉ូតូនិយាយអំពីទូរស័ព្ទអញ្ចឹងគាត់ចូលចិត្តនិយាយអំពីមនុស្សនិងរបស់របរប៉ុន្តែអ្នកមានគេចូលចិត្តនិយាយអំពីគំនិតល្អល្អក្នុងការធ្វើម៉េចឲ្យរីកចម្រើនទ្រឹស្ដីល្អល្អក្នុងការធ្វើម៉េចដើម្បីឲ្យអាជីវកម្មរបស់គាត់គាត់និយាយអំពីដើម្បីឲ្យទៅកសាងរួមរួមដាច់រួមរួមគ្នាដើម្បីធ្វើកិច្ចការធំធំអញ្ចឹងហើយចរិតអត្តចរិតទាំងឡាយនោះហើយដែលកំណត់អ្នកមាននិងអ្នកក្រភាគច្រើនមនុស្សជោគជ័យឬក៏អ្នកមានហ្នឹងគាត់មានគោលដៅមួយច្បាស់លាស់ណាក្រៅពីការងារប្រចាំថ្ងៃគឺគាត់មានគោលដៅមួយច្បាស់លាស់តែថ្ងៃនេះគាត់ចង់សម្រេចអីសប្តាហ៍នេះគាត់ចង់សម្រេចអីឆ្នាំនេះគាត់ចង់សម្រេចអី5ឆ្នាំទៀតគាត់ចង់សម្រេចអី10ឆ្នាំទៀតគាត់ចង់សម្រេចអី20ឆ្នាំទៀតគាត់ចង់សម្រេចអីអញ្ចឹងគាត់មានគោលដៅច្បាស់លាស់ហើយគោលដៅនឹងហើយដែលធ្វើឲ្យគាត់ធ្វើផែនការគឺផែនការប្រចាំឆ្នាំប្រចាំទសវត្សរ៍ប្រចាំខែប្រចាំសប្តាហ៍និងប្រចាំថ្ងៃគាត់មានផែនការហើយបានគាត់មានសកម្មភាពប្រចាំថ្ងៃហ្នឹងសកម្មភាពប្រចាំថ្ងៃគឺយោងទៅតាមផែនការរបស់គាត់អញ្ចឹងហើយពេលដែលគាត់មានគោលដៅគាត់មានផែនការគាត់មានសកម្មភាពគាត់មានវិន័យអញ្ចឹងអ្នកមានគេមានវិន័យឧទាហរណ៍ថ្ងៃនេះខ្ញុំណាត់ជាមួយលោកមកជួបគ្នាម៉ោង12អញ្ចឹងវិន័យរបស់ខ្ញុំគឺត្រូវមកដល់នេះម៉ោង12ខ្ញុំមិនអាចមកយឺតបានកុំថាឡើយកម្មវិធីនេះជាកម្មវិធីពិសេសកម្មវិធីណាត់ជួបក៏ដែរខ្ញុំមិនអាចយឺតបានទេហើយខ្ញុំយល់ព្រមមកជួបលោកគឺខ្ញុំមកជួបលោកហើយអញ្ចឹងថ្ងៃនេះខ្ញុំមានកម្មវិធីច្រើនគេអញ្ជើញផ្សេងផ្សេងក៏ប៉ុន្តែខ្ញុំមានវិន័យរបស់ខ្ញុំដូចជាខ្ញុំព្រលឹមឡើងម៉ោង9ដល់ម៉ោង12ខ្ញុំប្រជុំក្រុមការងារថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនអញ្ចឹងបើគេអញ្ជើញកម្មវិធីលំមុំខ្ញុំអត់ទៅទេលើកលែងកម្មវិធីនោះសំខាន់ណាស់ហើយខ្ញុំអាចគិតពីការប្រជុំទៅជួបគេហើយឲ្យអ្នកក្រុមការងារគេប្រជុំគ្នាគេទៅណាអញ្ចឹងហើយជាវិន័យហើយវិន័យវាកើតចេញពីផែនការផែនការកើតចេញពីគោលដៅហើយជាទូទៅមនុស្សដែលជោគជ័យឬក៏អ្នកមានគេមានបាទគោលដៅមួយគឺអត់ទំនេរបាទមិនទំនេរថ្ងៃណាក៏គេថ្ងៃដែលគេធ្វើការជាប្រយោជន៍ដែរហើយគេផ្ដល់ជាគេហៅថាអតិភិបបាទអញ្ចឹងមួយថ្ងៃមួយថ្ងៃមួយសប្តាហ៍មួយសប្តាហ៍មួយខែមួយខែហ្នឹងតើគេឲ្យសការងារគេទៅអតិភិបអីខ្លះអញ្ចឹងគេរើសតែអតិភិបសំខាន់សំខាន់ទេដូចជាការផឹកស៊ីមិនមែនជាអតិភិបទេអញ្ចឹងអ្នកជោគជ័យគេកម្រទៅកិច្ចការនោះដែរប៉ុន្តែមិនមែននេះថាគាត់បោះបង់ចោលទេណាគាត់មានគាត់ទៅប៉ុន្តែសកម្មភាពនោះគឺដើម្បីទំនាក់ទំនងគ្នាដើម្បីជាប្រយោជន៍ចំណងតាក់ទងបាទហើយគេជោគជ័យដើរជាមួយមនុស្សជោគជ័យមនុស្សមានកេរ្តិ៍ឈ្មោះល្អនិងមនុស្សដែលផ្ដល់ផលប្រយោជន៍ឲ្យគេនិយាយដូច្នេះមិនមែនមានន័យថាដើរស្វែងទៅរកផលប្រយោជន៍ទេបើពេលខ្លះផលប្រយោជន៍មិនតែផលប្រយោជន៍សម្រាប់សង្គមណាផលប្រយោជន៍សម្រាប់ប្រទេសជាតិ
ណាពេលខ្លះទៅនិយាយជាមួយយុវជនទៅជួបយុវជនមិនបានលុយទេបន្តែបានផលប្រយោជន៍ទៅប្រទេសជាតិអញ្ចឹងមនុស្សជោគជ័យហ្នឹងគេឲ្យតម្លៃពេលវេលាគេខ្ពស់ណាគេកម្រចំណាយពេលវេលាអត់ប្រយោជន៍ណាណាគេមានវិន័យរបស់គេណាម៉ោងប្រហែលគេទទួលទានបាយគេមានវិន័យរបស់គេម៉ោងប្រហែលគ្រកពីដំណេកគេមានវិន័យរបស់គេច្បាស់លាស់តែម្ដងបាទមិនមែនថ្ងៃអាទិត្យនឹងលេងទំហេតទៅដល់ម៉ោង10ភ្លឺមិនមែនទេអ្នកជោគជ័យគេមានវិន័យរបស់គេដែរហើយថ្ងៃអាទិត្យក៏ជាថ្ងៃគេមានប្រយោជន៍គេជួបបុគ្គលណាមួយក៏ជាប្រយោជន៍របស់គេដែរបាទបាទតាមអ្វីដែលខ្ញុំបានស្ដាប់លោកលើកមកមិញនេះគឺខ្ញុំចាប់អារម្មណ៍ថាអ្វីដែលលោកលើកមកគឺទី1គឺកត្តាពេលវេលាបាទហើយទី2គឺកត្តាសត្វគប់គឺជាការរឿងដ៏សំខាន់ហើយនៅក្នុងនោះគឺខ្ញុំចង់សួរលោកផងដែរពីព្រោះថាយើងនិយាយអំពីការប្រើប្រាស់ទម្លាប់ប្រើប្រាស់នៃហេរ៉ាញ់ធូររបស់អ្នកមានអញ្ចឹងខ្ញុំសូមភ្ជាប់សំណួរតទៀតទៅលោកផងដែរថាតើទម្លាប់នៃការប្រើប្រាស់ហេរ៉ាញ់វត្ថុវិញតើអ្នកមានក៏ប្រើប្រាស់ហេរ៉ាញ់វត្ថុដោយរបៀបណាដែរបានជាគាត់មានកាន់តែមានខ្លាំងទៅបាទមែនតើមនុស្សអ្នកមានមនុស្សនឹងចាយលុយបាទអ្នកខ្លះថាអ្នកមានរីសខុសអ្នកមានចៃដន្យនេះអ្នកមានហេងសួយនេះអ្នកមានពិតប្រាកដគឺជាប្រភេទមនុស្សចៃលុយណាមានន័យថាមនុស្សចៃលុយហើយប៉ុន្តែអ្នកចៃលុយហ្នឹងគាត់ភាកច្រើនអ្នកមានគាត់ចូលចិត្តទៅទិញរបស់ដែលបង្កើតលុយឲ្យគាត់បាទទិញរបស់ចំណាយបង្កើតលុយឲ្យគាត់បង្កើតលុយឲ្យគាត់ប៉ុន្តែអ្នកក្រនឹងមនុស្សជុំចូលចិត្តទិញរបស់ដែលមិនបង្កើតលុយឲ្យគាត់អ្នកឧទាហរណ៍ទិញដីទុកចោលមានបង្កើតលុយឲ្យគាត់ឯដុល្លារល្អណាដុល្លារជីះល្អបាទធ្វើផ្ទះធំនៅបាទអ្នកខ្លះមានលុយ1លានធ្វើផ្ទះអស់1លាន2សែនបាទប៉ុន្តែបើធ្វើផ្ទះ1លាន2សែននឹងយកទៅជួលជាអផាតមិនបានលុយជាប្រចាំខែវិញអានឹងកំណត់អ្នកមានណាបាទមានកូនចៅ12 3នាក់ទេធ្វើផ្ទះ5ជាន់ណាបាទអានឹងឥឡូវគេយកពុនដីពុនអីទៅស្ងួនណាស់ឲ្យតាំងថ្ងោអញ្ចឹងទម្លាប់អ្នកមាននឹងហិរញ្ញវត្ថុគាត់ទិញស្អីក៏ដោយច្រើនតែបង្កើតលុយឲ្យគាត់នេះជាគោលគំនិតរួមរបស់គាត់បើទិញអីមិនបង្កើតលុយគាត់អត់ទិញទេគាត់ចូលចិត្តប្រើរបស់មានតម្លៃក៏ប៉ុន្តែគាត់រៀនពីរបស់មានតម្លៃនឹងឆ្នៃមិនឲ្យចេញលុយអ្នកមានបង្កើតលក់អ្នកក្រមកស៊ុំបង្កើតទិញចូលចិត្តទិញណាបាទណាប៉ុន្តែអ្នកមានគេទិញមែនប៉ុន្តែគេយកអានឹងទៅឆ្នៃដើម្បីលក់ទៅវិញដើម្បីបង្កើតលុយទៅវិញណាអញ្ចឹងអ្នកមានគេមានវិន័យលុយកាក់នឹងសម្បើមកហើយអ្នកមានគេចូលចិត្តខ្ចីលុយគេដើម្បីពង្រីកអាជីវកម្មអ្នកក្រនឹងមនុស្សនិយាយថាបុកខ្ចីលុយគេជាមនុស្សមួយអន់ណាប៉ុន្តែអ្នកមានគេហៅថាបំណុលល្អតែខ្ចីលុយគេហ្នឹងព្រោះខ្ចីលុយដើម្បីពង្រីកអាជីវកម្មនិងបង្កើតអាជីវកម្មបាទជាពិសេសខ្ចីធនាគារហ្នឹងប៉ុន្តែបើសិនជាអ្នកក្រគាត់ថាអន់ខ្ចីលុយគេហើយបុកខ្ចីលុយគេច្រើនទៅទិញម៉ូតូជិះទិញឡានជិះហឺហាខុសគោលដៅបាទឬក៏យកមកជួសជុលផ្ទះហឺហាមានជួលលុយជួលផ្ទះបង្កើតលុយអញ្ចឹងអ្នកមានគេមានបញ្ញាខាងណៃហិរញ្ញវត្ថុបញ្ញាខាងណៃវត្ថុនឹងហិរញ្ញវត្ថុមានន័យថាគាត់បកែយកលុយបង្កើតលុយយកលុយបង្កើតលុយឧទាហរណ៍ថាខ្ញុំមានលុយ20ម៉ឺនខ្ញុំទៅទិញផ្ទះមួយខ្ញុំជួលបាន500ដុល្លារក្នុងមួយខែបាទផ្ទុយទៅវិញបើខ្ញុំយកលុយ20ម៉ឺនទៅចងការអ្នកដែលបកែរស់ស៊ីមួយឆ្នាំអនណាស់ខ្ញុំបាន 5-10% ដែរបាទអញ្ចឹងលុយ20ម៉ឺននឹងមួយខែនេះខ្ញុំបានលុយមួយខែមក100,000វាបានប្រហែលជា1000ណា200,000ខ្ញុំបានលុយ2000ណាអញ្ចឹងយ៉ាងហោចខ្ញុំបានលុយ2000បើសិនជាខ្ញុំយកលុយហ្នឹងទៅឲ្យអ្នកបកាយអូស៊ីយកលុយទៅអូស៊ីខ្ញុំបានយ៉ាងហោចណាមួយខែ2000ក្នុងករណីដែលមនុស្សម្នាក់ទៀតទិញអាគារមួយ200,000ជួលបានតែ4-500ទេអញ្ចឹងបញ្ញាហិរញ្ញវត្ថុខុសគ្នាហើយគាត់សង្ឃឹមថាផ្ទះនឹងឡើងថ្លៃវាមានឱកាសឡើងថ្លៃហើយក៏មានឱកាសធ្លាក់ថ្លៃដែរផ្ទះមិនមែនផ្ទះឡើងថ្លៃរហូតទេ